ការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋដែលថាក្រមមន្ត្រីខុបខិតបាក់ដៃឲ្យមានជនជាតិវៀតណាមចូលនេសាទនៅក្នុងស្រុកបរិយជលសានៃខេត្តតាកែវក្រមប្រជាពលរដ្ឋបានឲ្យដឹងថានាយទាហានប្រចាំច្រកថ្ម3ដុំនិងនាយសង្កាត់រដ្ឋបាលជលផលស្រុកកោះអណ្ដែតបានខុបខិតគ្នាបាក់ដៃឲ្យមានជនជាតិវៀតណាមជាច្រើនគ្រួសារចូលមកនេសាទក្នុងស្រុកបរិយជលសាដោយប្រើប្រាស់ឧបករណ៍ខុសច្បាប់នៅក្នុងរដូវបិទនេសាទតាមសេចក្តីរាយការណ៍បានឲ្យដឹងថាលោកលេសសូនីនាយទាហានព្រំដែនច្រកទ្វារថ្ម3ដុំនិងលោកបួយបុរាណនាយសង្កាត់រដ្ឋបាលជលផលស្រុកកោះអណ្ដែតបានអនុញ្ញាតឲ្យអ្នកនេសាទជនជាតិវៀតណាមមកបោះទីតាំងនៅលើទីទួលមួយចំនួននៅក្នុងស្រុកបរិយជលសាហើយបានកំណត់ទីលុយទូកលបត្រីរ៉ស់ក្នុងមួយទូកតម្លៃ500ដុល្លារទូកលបបង្កងក្នុងមួយទូក500ដុល្លារទូកសាយយើនកន្ទុយកណ្ដោក្នុងមួយទូកចំនួន1000ដុល្លារចំណែកឯជនជាតិវៀតណាមដែលដាក់ស្បៃមុងសាយយើនរាប់គីឡូម៉ែត្រគឺគេគិតម៉ែត្រដោយក្នុង1ម៉ែត្រស្មើនឹង20000រៀលយ៉ាងណាក៏ដោយជុំវិញករណីនេះលោកលេសសូនីបានថ្លែងទទួលស្គាល់ថាពិតជាមានជនជាតិវៀតណាមចូលមកស្នាក់នៅនិងនេសាទខុសច្បាប់នៅតំបន់ខាងលើប្រកាសមែនតែមិនមានជាប់ពាក់ព័ន្ធជាមួយនឹងលោកទេព្រោះលោកមិនមែនជាមន្ត្រីជំនាញហើយការទប់ស្កាត់បទល្មើសនេសាទគឺជាតួនាទីរបស់ក្រុមមន្ត្រីជំនាញលោកបួយបូរ៉ាន់នាយសង្កាត់រដ្ឋបាលជលផលស្រុកកោះអណ្ដែតដែលរងការចោទប្រកាន់ដែរនោះមិនអាចសុំការបំភ្លឺបានទេនៅព្រឹកមិញនេះដោយទូរស័ព្ទរបស់លោកបានបិទចំណែកលោកសៅកុសលនាយខណ្ឌរដ្ឋបាលជលផលខេត្តតាកែវក៏បានឲ្យដឹងផងដែរថាលោកកំពុងតែធ្វើការបង្ក្រាបតែបង្ក្រាបតាមរបៀបភ្លៀងរលឹប